有過錯判中的趣味，行事也有不屈不說謊的印證。人類自私天性，慾望如無止境，作過的誰能盡刪走熱情？揭破最暗埋藏污點，確信會有逆轉一天。有你長遠路並肩不會變，成敗親手改變，苦樂上演，共前行歷險，寒流或暖都不講再見。មិញគ្រូប៉ែតប្រាប់ខ្ញុំថាថ្ងៃក្រោយអាចខ្លាចជាក្រិនថ្លែងពួកយើងបែកគ្នាទៅបងមិនអាចបោះបង់អូនចោលក្នុងពេលនេះបានទេសម្ព័ន្ធផាំងឆាយស្នើសុំរំលាយអ្នកបងធំឆ្លោះនឹងពូទី2រឿងព្យុះគ្រួសារទៀតហើយខ្ញុំមិនមែនជាកូនលុយលារបស់គ្រូសាផឹងទេខ្ញុំគ្រាន់តែជាកូនប្រុសរបស់ម៉ាស៊ីលីនប៉ុណ្ណោះមេធាវីតំណាងក្រៅពីខ្ញុំហើយនៅមានស៊ឺធូនិងអាដាមទៀតខ្ញុំទទួលបានដំណឹងថារឿងក្តីនេះគឺ TK លោកជាអ្នកចេញលុយពីក្រៅអ្នកស្រីផឹងមិនអាចដឹងពីបញ្ជីឈ្មោះសាស័យរបស់ផលផេនហើយទៅរកមកឯងទៅនាងជួយគេខ្ញុំមិនអាចលើកលែងនាងឡើយអ្នកមីងបាននៅវិលមកទៀតពួកខ្ញុំកំដរមីងទៅប៉ែតបានកុំបារម្ភអីពេលនេះខ្ញុំធូរច្រើនហើយអ្នកម៉ាក់ផឹកតែផ្កាកុលាបជួយស្មារតីតាសុងម៉ាក់ឈប់ធ្វើសាក់សីហើយអ្នកម៉ាក់ខ្ញុំយល់ថាមិនក៏ម៉ាក់ធ្វើអញ្ចឹងម៉ាក់មិនច្បាច់ខ្វល់ពីពួកម៉ាក់ធំទេគេពិតជាហ៊ានផុសវីដេអូដាក់សាធារណៈមែនម៉ាក់មិនអាចឲ្យគេធ្វើអញ្ចឹងបានទេឯងអាចនឹងខូចអនាគតមានបញ្ហាទៅខ្ញុំមិនបានធ្វើទេនឹងអាចឆាប់លៀងភាពសាសមឲ្យខ្ញុំវិញម៉ាក់មិនចាំបាច់ធ្វើអញ្ចឹងទេលើកនេះគេធ្វើអ្វីពួកយើងមិនបានច្បាស់ជាមានលើកក្រោយទៀតម៉ាក់ពិតជាមិនចង់ប្រឆាំងបន្តមែនម៉ាក់ខ្លាចប៉ះពាល់ដល់ឯងអ្នកម៉ាក់ស្ដាប់ខ្ញុំហាសែលសុំទោសផងខ្ញុំគិតថាខ្ញុំជួយអាភុលមិនបានទេប៉ាធွာច្បាស់ជាយល់ស្អែកខ្ញុំនឹងទេទៅបកស្រាយប្រាប់គេដោយផ្ទាល់តាសុងមិនក៏ឆុងតែឲ្យតែម៉ាក់ផឹកអញ្ចឹងមិនក៏មិនឆុងឲ្យហាសែលមកកៅដែរមិនបាច់ទេខ្ញុំទៅវិញហើយមករំខានអ្នកមីងសម្រាប់ទេពិតជាសុំទោសមែនធ្វើឲ្យយប់នេះឯងមិនបានហូបអីលើកក្រោយចុះច្បាស់ជាបានហូបជូនគេទៅផ្ទះទៅ2នាទីទៀតឡានមកដល់ហើយបាទខ្ញុំមិនជូននឹងទៅទេបន្តិចទៀតពេលដែលខ្ញុំចូលទៅម៉ាក់ច្បាស់ជាជីកខ្ញុំហើយលោកត្រូវមើលថែអ្នកមីងបើគាត់ជាលោកប្រាប់ថាខ្ញុំរំខានតែមិននឹងបាននាងល្អយ៉ាងនេះខ្ញុំនៅថៃនាងទៀតដែរលោកស្រឡាញ់ម៉ាក់លោកមែនការពិតនាងក៏បានដឹងពីប្រវត្តិខ្ញុំនិងម៉ាក់ខ្ញុំដែរការនៅទូចម៉ាក់ធំតែងតែធ្វើបាបខ្ញុំម៉ាក់ខ្ញុំដើម្បីខ្ញុំទើបនាំខ្ញុំចាក់ចេញពីគ្រួសារផឹងហើយក៏ចិញ្ចឹមខ្ញុំតែម្នាក់ឯងដូច្នេះហើយខ្ញុំត្រូវតែស្រឡាញ់គាត់ត្រឹមត្រូវត្រូវហើយពូទី2លោកជាប៉ាធွာខ្ញុំអញ្ចឹងបើគិតទៅពួកយើងជាបងប្អូនធွာជាដូនមួយសំណាងដែលបងប្អូនធွာមែនហើយសំណាងដែលបងប្អូនធွာទុកចិត្តចុះមិនប្រាប់អ្នកផ្សេងទេការពិតមិនមែនជាអាចកំបាំងអីនោះទេតែលើកនេះពួកគេធ្វើហួសហេតុអញ្ចឹងខ្ញុំច្បាស់ជាមិនអាចបញ្ចំអញ្ចឹងបានទេលោកច្បាស់ជាធ្វើបានខ្ញុំគាំទ្រលោកអរគុណប្រយ័ត្នណាអញ្ចឹងខ្ញុំទៅហើយលោកទៅកំដរអ្នកមីងចុះដល់ផ្ទះទេប្រាប់ខ្ញុំណាបាយបាយវីប្រើវិធីម៉ាក់ធំធ្វើដាក់ម៉ាក់ធំវិញទៅថតវីដេអូខ្ញុំយល់ថាគ្មានអ្នកមើលទេក៏គ្មានអ្នកព្រមធ្វើដែរលុះត្រានតែវាលពាក់លីខ្លួនឯងអរគុណហើយខ្ញុំខំរកគំនិតឯងធ្វើដាក់ខ្ញុំអញ្ចឹងហ៎យើងស្មុគស្មាញឯងខំលឹងជើងឯងសប្បាយចិត្តយើងពិតជាអរគុណឯងមែនវិធីម៉ាក់ធំក៏ខ្វក់មែនតែប្រើការបានឯងថាឯងមិនមនុស្សគ្រួសារផឹងផងស្មុគស្មាញធ្វើអីរងចាំមើល account ទៅឯងនិយាយក៏ត្រូវដែរប៉ុន្តែមិនចាំបាច់អោនក្បាលឲ្យពួកអាក្រក់ត្រូវទេខាងម៉ាក់ធំធ្វើអញ្ចឹងណាខ្ញុំនឹងម៉ាក់ខ្ញុំពិតជាខឹងណាស់ខ្ញុំពិតជាមិនចង់ឲ្យពួកគេឈ្នះក្តីនោះទេណានិយាយដល់ល្បិចអាក្រក់ម៉ាក់ធំឯងនិងប្អូនប្រុសឯងពីរអ្នកធ្វើមិនកើតទេពីក្រោយខ្នងច្បាស់ជាមានអ្នកបង្រៀនពួកគេជាអ្នកណាទេហូបអីមិនចាំខ្ញុំធ្វើស្អីហ្នឹងយប់យ៉ាងនេះហើយមិនពីណេញមិនបានធ្វើស្អីហ្នឹងរឿងក្តីរបស់ផាំងឆាយខ្ញុំទទួលបានដំណឹងអស់ចាមិនប្រាប់ពួកលោកទេ
ឬមួយវីដេអូដែលស៊ីស្រីម្នាក់នោះត្រូវបើកបង្ហាញហើយជើងមិនបានធ្វើទេស្ងប់អារម្មណ៍មិនមែនទេណែមកអង្គុយចុះសិនមកប៉ុន្តែវីដេអូដែលលោកស៊ីស្រីនោះប្រាប់ឲ្យថាមិនបានធ្វើទេវីដេអូដែលដូចស៊ីស្រីនោះខ្ញុំដឹងថាអ្នកណាជាអ្នកធ្វើម្នាក់នេះចេញលុយអញ្ជើញមេធាវីធំ2នាក់ឲ្យជួយតវ៉ាក្តីឲ្យអ្នកស្រីធំតកូលផឹងពួកលោកសុទ្ធតែស្គាល់គេមានកំណុំនឹងខ្ញុំច្រើនណាស់ TK រឿងក្តីទាមទារជំនួយហិរញ្ញវត្ថុដែលខ្ញុំឲ្យនាងនោះអ្នកប្តឹងគឺមិត្តស្រីគេឈ្មោះបបោថ្ងៃនេះខ្ញុំជួបបបោហើយគេរអ៊ូប្រាប់ខ្ញុំថា TK ចំណាយលុយមួយចំនួនធំអញ្ជើញមេធាវី2នាក់ឲ្យជួយតវ៉ាក្តីឲ្យអ្នកស្រីធំតកូលផឹងតែបែរជាមិនឲ្យលុយគេនឹងកូនប្រុសលើកមុនគឺប្រពន្ធគេលើកនេះជាមិត្តស្រីគេគំនុំរវាងខ្ញុំនិង TK កាន់តែធំឡើងហើយជប់សិនបើតាមនាងនិយាយអាចចង្រៃ TK នេះមិនប្រព្រឹត្តបទល្មើសព្រហ្មទណ្ឌទៅហើយទេតាសុងមានការងារហើយ TK ច្បាស់ជាប្រយ័ត្នណាស់មិនងាយនឹងឲ្យអ្នកផ្សេងដឹងថាគេចូលរួមឡើយទុកដឹងមិនបានក៏ត្រូវគេទាត់ចេញដែរធ្វើឲ្យមកធំខ្ញុំគ្មានអ្នកពឹងពាក់តវ៉ាក្តីមិនបានទេចាប់ផ្ដើមយើងចេញមកធ្វើអីទីនេះកន្លែងសាធារណៈឯងចង់បង្ករឿងទីនេះហ៎ខ្មាស់គេគឺឯងខ្ញុំមកទីនេះព្រោះតែចង់ប្រាប់អ្នកតាមសម្រួលថាឈប់ធ្វើបាបម៉ាក់ខ្ញុំទៀតទៅឲ្យតែម៉ាក់ឯងព្រមនៅឲ្យស្រួលឈប់គិតចង់កេងចំណេញលើគ្រួសារផឹងយើងទៀតគេច្បាស់ជារស់នៅបានស្រួលហើយអាយុវែងដល់200ឆ្នាំម៉ាក់ខ្ញុំមិនអាចគិតកេងចំណេញលើគ្រួសារផឹងនោះទេឆ្នាំនោះគេតោងទាមហ្វីលីបរបស់ខ្ញុំពេលនេះតោងទាមអាផុលចាប់បងប្រុសហើយចាប់ប្អូនប្រុសទៀតមិនចេះខ្មាស់គេអ្នកតាសុងស្ងប់អារម្មណ៍ចាំពីគោលដៅឯងនៅថ្ងៃនេះបន្តទៀតអ្នកដើម្បីដាញ់ពូទី2ចេញបង្ករឿងដល់តុលាការទូទាំងពិភពលោកសុទ្ធតែបាននឹងថាគ្រួសារផឹងវាយគ្នាឯងបែបនេះទើបហៅថាមិនចេះខ្មាស់អៀនឯងមិនមែនតកូលផឹងមិនពាក់ព័ន្ធនឹងឯងទេការពិតខ្ញុំយល់អ្នកគ្រាន់តែចង់ជួយកូនប្រុសអ្នកទាំងពីរប៉ុណ្ណោះវាមែនហើយមួយជីវិតនេះហ្វីលីបខិតខំដើម្បីគ្រួសារផឹងម្យ៉ាងគេជាកូនច្បងត្រកូលផឹងទៀតកូនខ្ញុំទាំងពីរជាចៅច្បងនៃគ្រួសារផឹងពលគ្មានសិទ្ធិកាន់កាប់ក្រុមហ៊ុនម្នាក់ឯងទេពេលនេះខ្ញុំគ្រាន់តែយកអ្វីដែលជារបស់ខ្ញុំមកវិញប៉ុណ្ណោះត្រឹមត្រូវទុកថាឯងសាច់ការព្រោះរត់ជឿននិងរណុលសុទ្ធតែជាប្អូនប្រុសឯងឈាមខាប់ជាងតឹងយ៉ាងណាក៏ពួកឯងមានឪពុកតែមួយដែរឯងគួរឈរនៅខាងពួកខ្ញុំអ្នកចង់ឲ្យខ្ញុំជួយមិនអញ្ចឹងហើយខ្ញុំមានចំណែកខ្ញុំដែរទេហាថាម៉េចឯងថាផឹងឆាយមានឯងមួយចំណែកទេឯងកុំគិតឲ្យសោះណាអ្នកក៏កុំគិតដែរតើបាក្តីឈ្នះចាំគិតទៀតពេលនេះទូទាំងហុងកុងសុទ្ធតែសើចចំអត់ថាអ្នកបង្កើតរឿងយើងមិនខ្វល់នឹងពួកគេទេដល់ពេលនោះយើងឈ្នះក្តីចាំមើលថាអ្នកណាសើចទៀតសម្ដែងបានល្អទៅវិញបានចាំមើលពីនោះអ្នកណានឹងសើចជាមិនចាំអ្នកស្រីធំនិងអ្នកប្រុសទាំងពីរមែនណាមិនចាំទេទម្រាំពួកគេមកដល់មិនដឹងថាហូបអាហារពេលព្រឹកឬមួយហូបអាហារពេលយប់ទេជូនខ្ញុំទៅអ៊ីនវ៉ាងជីម្យ៉ាងទៀតប្រាប់ពួកគេទៅថាមិនបាច់មកទេសួស្ដីលោកស្រីផឹងចាស់សួស្ដីយកគៀវបង្គានិងនំប៉័ងសាច់មាន់ដដែលមែនទេដឹងហើយនៅសួរទៀតទេត្រូវហើយតែរួចហើយពិសាតែសិនទៅបានអរគុណមហូបចិត្តមកដល់ហើយសួស្ដីលោកយាយឯងគឺតាសុងមែនហើយលោកយាយអ្នកណាឲ្យឯងអង្គុយឯងមិនមែនតកូលផឹងទេហេតុអីក៏ហៅយើងថាជាយ
មិនក៏ឯងដឹងថាយើងនៅទីនេះពេលនៅតូចថ្ងៃអាទិត្យប៉ាតែងទៅនាំខ្ញុំកំដរលោកជ័យពិសាអីនៅទីនេះកាមស្រួលចូលអញ្ចឹងទៅភ្នែកណាស់អង្គុយទៅបានខ្ញុំចាំបានថានំប៉័យសាច់មកនៅទីនេះគឺឆ្ងាញ់ណាស់កន្លែងផ្សេងគឺញ៉ាំមិនកើតទេខួរក្បាលល្អយ៉ាងនេះចុះឯងនៅចាំថា3ឆ្នាំមុនពេលឯងទៅពេទ្យជួបប៉ាឯងហ្វីលីបលើកចុងក្រោយឯងនិយាយថាប៉ាលែងនៅឯងនឹងតកូលផឹងពិតជាអាចលែងពាក់ព័ន្ធគ្នាបានដែរទេពេលនេះឯងបែរជាមកជួបយើងឯងចង់យ៉ាងម៉េចព្រោះខ្ញុំមានរឿងមួយចង់ឲ្យលោកជ័យបានដឹងម៉ាក់ក្មេងមិនថ្ងៃនេះម៉ាក់មិនចាំពួកខ្ញុំទៅហូបអីជាមួយគ្នាអញ្ចឹងមិនអីទេលោកជ័យមិនចឹងជប់នេះពួកយើងកំដរលោកជ័យញ៉ាំអីពេលយប់ទៅយើងហូបមិនចូលពេលនេះយើងស្ទះឆ្អែតដល់ទ្រូងទៅហើយម៉ាក់ក្មេងខ្ញុំជួយជេរពួកគេឲ្យម៉ាក់រួចហើយថ្ងៃក្រោយពួកគេលែងហ៊ានយឺតហើយលោកយាយកុំខឹងអីលោកជ័យមិនចឹងពួកយើងដាក់រឿងបាយស៊ីប៉ាវឲ្យលោកជ័យមើលទៅល្អណាស់មិនល្អពួកឯង3នាក់បើកត្រចៀកស្ដាប់ឲ្យច្បាស់លាស់ឯងគួរឈរនៅខាងខ្ញុំដល់ពេលខ្ញុំឈ្នះក្តីផឹកឆាយមានឯងមួយចំណែកចឹងអរគុណហើយម៉ាក់មិនក៏ម៉ាក់និយាយត្រង់ម្ល៉េះកូនប្រុសឯងក៏ស្គាល់ថាជាសម្លេងឯងដែរឯងមិនអាចបដិសេធឡើយប្រាប់មកថាសម្លេងប្រុសម្នាក់នេះជាអ្នកណាខ្ញុំមិនដឹងទេខ្ញុំមិនបាននិយាយអញ្ចឹងទេយើងប្រាប់ឯងគេតកូលហួងគ្រប់គ្នាហៅគេថា TK អ្នកណាជា TK ហ៎ឯងមើលរូបថតនេះទៅនឹងមើលស្គាល់ហើយខ្ញុំថតរូបនេះតាំងពីពេលណាលោកយាយពេលនេះបច្ចេកទេសកាត់រូបសាហាវណាស់យាយកុំជឿអីមែនហើយម៉ាក់ក្មេងរូបថតនិងសម្លេងទាំងនេះសុទ្ធតែคล้ายសម្លេង TK មិនមែនអញ្ចឹងទេណែម៉ាក់ឯងថាមិនស្គាល់ TK មិនក៏ឯងដឹងថាសម្លេងនេះមិនមែនជារបស់គេម៉ាក់ក្មេងឯងកុំចង់បោកយើងទៀតយើងមិនល្ងងទេប្រាប់មកគឺ TK ហួងនោះជាអ្នកចេញលុយឲ្យឯងតវ៉ាក្តីហ៎មែនខ្ញុំត្រូវចេញមុខជួកូនប្រុសខ្ញុំត្រូវតែឈ្នះក្នុងរឿងក្តីនេះលើកនេះត្រូវប្រើលុយច្រើនណាស់លុយប្រាក់ខែខ្ញុំពីភាគហ៊ុនទាំងមូលគឺបានតែបន្តិចបន្តួចទេពេលនេះមានអ្នកគាំទ្រខ្ញុំហើយឲ្យលុយខ្ញុំទៀតឬមួយខ្ញុំមិនយកទេយើងមិនចង់ឲ្យតវ៉ាក្តីទេយករឿងគ្រួសារដាក់ក្នុងតុលាការសម្ដែងជារឿងនគរទាំង6ឲ្យអ្នកផ្សេងទុកជាល្ខោនមើលដើម្បីចៅទាំងពីរក៏ហៅចោះមិនស្មានថាឯងបែរជាធ្វើជាអ៊ូសានគួយបញ្ឆោតកងទ័ពឈិញឲ្យចូលច្រករឿងនេះយើងមិនអាចធ្វើមិនដឹងបានទេពួកយើងយកប្រយោជន៍រៀងខ្លួនសហការរស៊ីទេយើងពិតជាចង់បើក្បាលឯងមើលណាស់ថាឯងមានខួរក្បាលឬមួយអត់បើសិនឈ្នះក្តីគេមានចំណែកនៅផឹងឆាយគេអាចនឹងលេបយកក្រុមហ៊ុនទាំងមូលបានគ្រប់ពេលនាងល្ងងយ៉ាងច្រើនឈប់សហការនឹង TK តួខ្ញុំលក់ខ្លួនក៏ត្រូវរលួយបន្តតវ៉ាក្តីឲ្យឈ្នះដែរលោកយាយបើលោកយាយស្រឡាញ់ខ្ញុំនិងរ៉ូណាល់ត្រូវគាំទ្រពួកខ្ញុំលោកយាយនាមីងរំខានហើយឲ្យនាមីងបង្រៀនខ្ញុំធ្វើម្ហូបរញ៉េរញ៉ាញ់អញ្ចឹងកុំនិយាយអញ្ចឹងខ្ញុំខ្លាចថាបង្រៀនមិនកើតភ្ញៀវឯងមិនចូលចិត្តផងមិនអាចទេបើមិនចូលចិត្តមកពីខ្ញុំរៀនមិនល្អច្បាស់ជាជោគជ័យមិនអាចទៅពួកឯងអង្គុយសិនទៅខ្ញុំទៅចាត់ផ្លែឈើឲ្យពួកឯងអាជីណាខ្ញុំស្ដាប់សម្លេងនេះម្ដងទៀតចេះតែឆ្ងល់ថាកន្លែងដែលបានតបជាប់មិនស្រួលធ្វើជាសម្លេង TK ដូចជារឿងចម្លែកคล้ายច្បាស់ជាមិនអាចពិតសម្លេងនេះទុកថាធ្វើបានល្អឥតខ្ចោះហើយបូកថែមរូបភាពដែលលោកខេផ្ញើមកទៀតខ្ញុំជឿថាលោកស្រីផឹងចាស់នឹងជឿមិនខានខ្ញុំមើលប្រតិកម្មគាត់ដូចជាគ្មានការសង្ស័យទេខ្ញុំខ្លាចតែម៉ាក់ធំមានវិធីចាត់ការគាត់ទៀតហេតាម EQ ម៉ាក់ធំឯងពេលលោកស្រីផឹងចាស់សួរនឹងលេចដោយខ្លួនឯងដល់ពេលនោះខ្លាំងនឹងខ្លាចជាពិតមែនហើយតាមការគិតឯងសាច់រឿងបន្ទាប់នឹងទៅជាយ៉ាងណាទៅខ្ញុំជឿថាមេធាវីដែល TK អញ្ជើញមកមិនអាចនៅសូម្បីតែម្នាក់អញ្ចឹងរឿងក្តីនេះមិនចាំបាច់តវ៉ាទេមិនប្រកាសទេលោកផឹងចាស់ស្រឡាញ់ប្អូនប្រុសឯងទាំងពីរយ៉ាងនេះមិនអាចបញ្ចប់អញ្ចឹងទេប៉ុន្តែបើគាត់ចង់តវ៉ាក្តីបន្តមានតែជឿជាក់លើមនុស្សម្នាក់អ្នកស្រីចាស់ផឹងខ្ញុំមិនមែនមករកឯងទេលោកយាយ
បើសិនឯងហៅយើងថាលោកជាយពេលនេះយើងជឿឯងតែម្នាក់គត់យើងឲ្យឯងជួយតវ៉ាក្តីឲ្យកូនប្រសាយើងនឹងពូទី2ឯងខ្ញុំហ៎មិនក៏ខ្ញុំអញ្ចឹងចាំបាច់សួរដែរអីលោកស្រីផឹងចាស់ជឿតែគ្នាឯងទេឯងមានឈាមតកូលផឹងម្យ៉ាងជាមេធាវីធំទៀតរឿងក្តីនេះឯងជាជំរឿសតែមួយគត់បំផ្លាញរឿងល្អ TK ឲ្យពីនេះបំផ្លាញខ្លួនឯងទៀតរឿងក្តីនេះគេចាប់អារម្មណ៍ច្រើនលុយក៏បានឈ្មោះក៏ល្បីឈ្នះម្ដងទាំងគូម្យ៉ាងអាចជួយដល់ស៊ឺលៃទៀតគឺឈ្នះម្ដង3ឯងបានបដិសេធនឹងអ្នកស្រីផឹងចាស់ទេឯងក៏ចង់ទទួលដែរមនុស្សចាស់ម្នាក់ឡើងមករកខ្ញុំដល់កន្លែងខ្ញុំមិននឹងបដិសេធបានទៅអញ្ចឹងប្រហែលថ្ងៃទៀតទៅបដិសេធនឹងគាត់សំដែរដើមដៃមកខ្ញុំគឺចង់ជួយប្រពោទេពេលនេះខ្ញុំធ្វើអញ្ចឹងពួកឯងមិនជួយថាចម្លែកទេអីមកចាំមកធំអាក្រក់ដាក់ខ្ញុំនឹងម៉ាក់ខ្ញុំណាប្រហែលថ្ងៃមុននៅទេមកជិះខ្ញុំទៀតថាខ្ញុំលួចថតសម្លេងគាត់មួយបង្កាច់គាត់ស្រាប់ទៅគឺដូចជាចង់សម្លាប់ខ្ញុំអញ្ចឹងមកចាំនៅពេលនេះខ្ញុំជួយគាត់ទៀតមែនហើយអាចត្រូវរទះបាញ់ណាបើអញ្ចឹងឯងធ្វើចាញ់ទៅឈួតមែនមិនបានទេខ្ញុំមានជំនាញណាផ្លូវមិនមានតែពីរទេមិនបាច់ឈ្នះក៏មិនបាច់ចាញ់ធ្វើការផ្សះផ្សាទៅចង់ផ្សះផ្សាយូរហើយមិនអាចបង្កឡើងដល់តុលាការអញ្ចឹងទេអាចិនច្បាស់ជារត់នឹកឃើញអីហើយប្រាប់មកមានរឿងខ្លាំងខ្ញុំមិនអាចប្រាប់ពេលនេះបានទេតែខ្ញុំធានាថាឯងទទួលរឿងក្តីនេះអាចជួយដល់ម៉ាក់ឯងបានលោកយាយឯងនឹងពូផលឯងទៀតចុងក្រោយនឹងបញ្ចប់ដោយរីករាយឯខាងម៉ាក់ធំឯងច្បាស់ជាចប់ដោយយ៉ាប់មែនទេបើមែនខ្ញុំទទួលហើយចុះសាច់រឿងគូសរសេរបែបណាទេឧបាសកដល់ពេលច្បាស់ជាដឹងលេងប្រាធွာអញ្ចឹងផងហ៎កំសាន់ញ៉ាំអីប្រាប់មកលើកឧទាហរណ៍មួយចុះបើចង់ឆាឆ្អឹងខ្ចីត្រូវតែប្រឡាក់សាច់រួចជ្រលក់ម្សៅដាក់ខ្ទះបំពងម្ដងហើយម្ដងទៀតចុងក្រោយថែមគ្រឿងដាក់ទឹកស្រូបទើបលើកដាក់ចានពេលនេះជាដំណាក់កាលប្រឡាក់សាច់ទុកពេលខ្លះទៅឯងនិយាយអញ្ចឹងខ្ញុំឃ្លានបាយហើយអញ្ចឹងហ៎អញ្ចឹងឆាប់បើកអេបកំងទៅមិនអញ្ចឹងឆាប់លេងមកចាំងទៅមិនបានថ្ងៃនេះខ្ញុំត្រូវបញ្ចូលថ្មស្អែកព្រឹកឡើងតុលាការទប់ទល់ TK ណាពេលនេះនៅថ្ងៃទេអ្នកស្រីធំផឹងដក TK ចេញធ្វើឲ្យខ្ទេចកិច្ចការរបស់គេហើយនាងជួយទាលុយអតីតមិត្តស្រីគេទៀតគេច្បាស់ជាខឹងនឹងនាងគេរករឿងដាក់ខ្លួនខ្ញុំធ្វើការជួសទេវតាទេកូនក្តីខ្ញុំលោកហួងទៅឈៀនក្រោយបញ្ចប់ស្នេហា2ឆ្នាំជាមួយដាំបណ្ដឹងអ្នកនាងសៀវម៉ៃប៉ាវបានស្នើសុំឲ្យអ្នកនាងសៀវនាំកូនប្រុសគេចាក់ចេញពីកន្លែងនៅព្រោះមិនចង់ឲ្យគ្រប់គ្នាពិបាកចិនខោចិត្តគឺខ្លាំងខ្លាយគ្មានចិត្តមេត្តាគឺជាការពិតកូនក្តីខ្ញុំនិងកូនប្រុសអាយុមិនដល់មកខូបគេត្រូវលោកហួងទៅឈានដេញចេញពីកន្លែងស្នាក់នៅវ៉ាលីអេក៏មិនអាចយកទៅបានដែរព្រោះលោកហួងនិយាយថាអេវ៉ាន់នៅក្នុងផ្ទះទាំងអស់សុទ្ធតែប្រើលុយគេទិញថ្ងៃដែលលោកហួងដេញកូនក្តីខ្ញុំចេញពីកន្លែងនៅសីតុណ្ហភាពគឺ 6.8 អង្សាជាសីតុណ្ហភាពទាបបំផុតប្រចាំឆ្នាំមិញនេះថាគ្មានមេត្តាមិនតាន់គ្រប់គ្រាន់ទេគួរតែជាមនុស្សឈាមត្រជាក់ទៅត្រូវថ្មីត្បិតលោកហួងនិងកូនក្តីខ្ញុំមិនតាន់រៀបការជាផ្លូវការតែតាមច្បាប់ស្តីពីការគ្រប់គ្រងអនិច្ចជនទោះបីកូនប្រុសស្រីដែលកើតនៅក្នុងពេលមិនតាន់រៀបការឪពុកម្ដាយក៏មានកាតព្វកិច្ចចិញ្ចឹមដែរពាក្យចាស់ថាម្នាក់សុទ្ធតែត្រូវការទីជម្រកឯកូនក្តីខ្ញុំគ្រាន់តែសង្ឃឹមថាអាចរើត្រឡប់ទៅកន្លែងស្នាក់នៅចាស់ពីមុននឹងកូនប្រុសប៉ុណ្ណោះឯលោកហួងគួរតែធ្វើជាប្រុសដែលមានទំនួលខុសត្រូវម្នាក់ដោយធ្វើកាតព្វកិច្ចមើលថែកូនប្រុសដូច្នេះខ្ញុំស្នើសុំឲ្យលោកចៅក្រមចេញដីកាដោះស្រាយផ្ដល់ទីជម្រកដល់នឹងនាំមួយឲ្យទៅកូនក្តីខ្ញុំពេលនេះតុលាការសូមសម្រេចឲ្យចុងចោទឆាប់ផ្ទេរទ្រព្យទៅឲ្យដើមចោទភ្លាមដោយដើមចោទត្រូវជាអ្នកកាន់សិទ្ធិនៃទ្រព្យជំនួសកូនប្រុសម្យ៉ាងទៀតចុងចោទត្រូវបង់លុយ 100000 ជារៀងរាល់ខែទុកជាថ្លៃរស់នៅឲ្យកូនប្រុសឯបន្តធ្វើបែបនេះរហូតដល់កូនប្រុសអាយុ18ឆ្នាំខ្ញុំឯកភាពនឹងអ្វីដែលមេធាវីយិននិយាយកូនប្រុសចុងចោទអាយុមិនដល់1ខួបគេត្រូវតែបំពេញកាតព្វកិច្ចធ្វើជាឪពុកធ្វើជាប្រុសមានទំនួលខុសត្រូវហើយខ្ញុំសូមផ្ដាំទៅលោកហួងតើឈៀនជាពិសេសសង្ឃឹមថាគេនឹងគិតគូរឡើងវិញគុណហើយមេធាវីធីខ្ញុំនៅហុងកុងម្នាក់ឯងគ្មានអ្នកពឹងពាក់
កូនប្រុសក៏នៅត្រូវឧស្សាហ៍ទៅពេទ្យទីពេលនេះទីបំផុតមានលុយខ្លះនិងមានកន្លែងស្នាក់នៅហើយកុំខ្វល់ពីគេថ្ងៃក្រោយមើលថែកូនប្រុសស្ងប់ចិត្តទេតាណែក្រែងលើកថាមកទទួលខ្ញុំហ៎ណែណាអាចបើកឡានយ៉ាងម៉េចនឹងយ៉ាងម៉េចគ្រូតាជិនតូចហ៎ឧបសគ្គដល់ម្លឹងជាស្រីឯងទេដើរបណ្ដានិយាយទូរស័ព្ទបណ្ដាបុកស្រាប់ក៏សុំមកគេដែរល្បឿនកំណត់នៅទីនេះគឺ8គីឡូម៉ែត្រក្នុង1ម៉ោងយើងតាមច្បាប់ចរាចរណ៍ជិះហួសល្បឿននៅកន្លែងចតឡានក៏ល្មើសច្បាប់ដែរខ្ញុំនឹងប្តឹងលោកពីបទបាក់បោមិនប្រយ័ត្នឡើងជើងទៅឲ្យចៅក្រមចុះឈ្មោះជាយើងក្នុងតុលាការទៀតក៏យើងមិនព្រឺដែរចៅក្រមចង់ឲ្យលោកគិតគូរឡើងវិញមើលទៅលោកធ្វើមិនបានឡើយយើងសង្ឃឹមថាថ្ងៃក្រោយនាងក៏មើលផ្លូវដែរចង់ដឹងគេបាំងហួសល្បឿនណាប្រកាសហើយខ្ញុំជាពលរដ្ឋល្អច្បាស់ជាត្រូវប្តឹងប៉ូលីសហើយប្តឹងតមកប៉ាញ៉ាំអីបំបត្តិភ័យខ្ញុំមិនបានខ្លាចទេឯងវិនឌីរបស់លោកធ្វើឲ្យខ្ញុំចាញ់ក្តីនៅចៅក្រមអប់រំខ្ញុំទៀតបើដឹងថាគេអញ្ចឹងបុកគេឲ្យងាប់ហើយរហស្សនាមគេគឺគ្រូយាយផ្ដាច់ពូជពិបាកទប់ទល់ណាស់លើកនេះខូចខាតច្រើនណាស់ខ្ញុំគិតថាលោកមិនអាចលូកដៃចូលរឿងក្តីផឹងឆាយទើបជាការខូចខាតធំណាស់ហើយចរឿងកន្លងផុតទៅហើយមិនអញ្ចឹងទេដើមណាខ្ញុំចង់គៀបផឹងឆាយតែពេលនេះមិនមាត់មួយម៉ាត់ក៏ទាត់ខ្ញុំចាញ់ឡនណាស់ខ្ញុំនឹងត្រៀមគ្នាដើម្បីប្រឆាំងនឹងផឹងឆាយតែម្ដងលោកចង់ដណ្ដើមគម្រោងអចលនទ្រព្យបន្ទាប់របស់ផឹងឆាយមែនទេខ្ញុំបានរកក្រុមរួចមកហើយដៃម្ដងនោះគឺត្រូវជុំឲ្យបានពេលនេះខូចខាតប្រមាណខ្ញុំត្រូវគុណនឹង2ដីនោះត្រូវសុំការអនុញ្ញាតពីក្រុមប្រឹក្សាក្រុងទើបអាចសង់ផ្ទះបានលើកនេះអាចនឹងតវ៉ាក្តីជាមួយនឹងក្រុមប្រឹក្សាក្រុងអាដាមលោកត្រូវតែជួយខ្ញុំណាណែអញ្ចឹងល្អហើយក្រែងលោកកំពុងតែរវល់រឿងក្តីផឹងឆាយមែនទេអ្នកស្រីធំផឹងទើបតែបោះបង់មេធាវីធំទាំងពីរចោលហើយឲ្យមេធាវីធំម៉ាតវ៉ាបន្តមេធាវីធំម៉ាដែរជាដៃគូស៊ូឡៃនោះគ្រូយាយផ្ដាច់ពូជបូកថែមគ្រូតាជីនពិតជាយ៉ាប់មិនខានទេមេធាវីធំម៉ាបើប្រៀបធៀបនឹងមេធាវីធំវ៉ាន់គ្រាន់ជាកម្រិតក្មេងមតីទេរឿងក្តីនេះនឹងត្រូវឆាប់បញ្ចប់ដល់ពេលនោះខ្ញុំនឹងប្រមូលគំនិតមកជួយធីគេយកឈ្នះពួកគេឲ្យខ្ញុំទៅទស្សនៈដែលមេធាវីធំទាំងពីរទុកឲ្យពួកយើងត្រឹមត្រូវណាស់ខាងគេបានលើកចំណុចដែលបណ្ដាំរបស់លោកផឹងចាស់បានសរសេរថាគ្រប់គ្រងរួមពួកយើងប្រើការតវ៉ា unfair prejudice petition ដែលជាការបំផ្លាញដោយអយុត្តិធម៌ទៅគឺស័ក្តិសមពីអ្នកនេះអស្ចារ្យមែនអញ្ចឹងបាន TK ជុកមកប្រើណែឃ្លាននៅញ៉ាំអាហារយប់ទៅបបោហើថៅខ្លួនឯងជំនួយខួរក្បាលអស្ចារ្យលើកនេះខ្ញុំឲ្យវិនមកជួយក្នុងការប្រជុំនេះមិនមែនមកដើម្បីហូបនោះទេគឺមកដើម្បីស្ដាប់ឯងនិយាយឮតាសុងថាឯងកំពុងតែធ្វើឆាឆ្អឹងខ្ចីមិនដឹងថាពេលនេះអាចញ៉ាំបានហើយណាលើកមុនឯងនៅថាប្រឡាក់សាច់ចុះពេលនេះដល់ដំណាក់កាលអីឯងទុកថាត្រៀមចាក់ខ្លាញ់ចូលខ្ទះទៅត្រូវមើលកម្ដៅខ្លាញ់ផងក្ដៅល្មមទើបបំពងបានល្អបើអាចញ៉ាំបានមិនហៅពួកឯងញ៉ាំបបរហឺតថៃទេពេលនេះអ្វីដែលសំខាន់ពួកយើងត្រូវប្រមូលគំនិតថាផលមានការបំផ្លាញប្រយោជន៍នៅក្នុងក្រុមប្រឹក្សាភិបាលរបស់អ្នកបងធំត្រឹមត្រូវទាំងស្រុងខាងគេច្បាស់ជាតវ៉ាលើចំណុចបំផ្លាញដោយអយុត្តិធម៌ចង្អុលថាផលអូសទាញប្អូនស្រីគេផេនីប្រើភាគហ៊ុនភាគច្រើនធ្វើឲ្យប៉ះពាល់ដល់ក្រុមប្រឹក្សាភិបាលបំផ្លាញបណ្ដាំគ្រប់គ្រងរួមរបស់លោកផឹងចាស់គោលការណ៍នៃការគ្រប់គ្រងរួមគឺបានន័យថាភាគហ៊ុនទាំងសងខាងគឺខុសគ្នានៃអំណាចគ្រប់គ្រងក្រុមហ៊ុនពួកគេគឺស្មើគ្នាពួកយើងមានចម្លើយរបស់សមាជិកក្រុមប្រឹក្សាភិបាលអស់តាំងទាំងអស់អាចបញ្ជាក់បានថាផលបានគោរពតាមគោលការណ៍គ្រប់គ្រងរួមរហូតមកឯរឿងបដិសេធការលើកឡើងរបស់អ្នកបងធំក្នុងក្រុមប្រឹក្សាភិបាលភាគច្រើនសិតតែធ្វើដើម្បីផលប្រយោជន៍សម្ព័ន្ធវាមិនអាចជាការបំផ្លាញដោយអយុត្តិធម៌លើអ្នកបងធំឡើយការនោះហ្វីលីបធ្វើការវិនិយោគទុនខុសមួយធ្វើឲ្យក្រុមហ៊ុនស្ថិតនៅក្នុងគ្រោះថ្នាក់ដូច្នេះឲ្យផឹងចាយដែលជាលោកផឹងនេះក៏ឲ្យលោកផលឈប់ធ្វើជាមេធាវីទៅជួយក្រុមហ៊ុនវិញរឿងគឺបែបហ្នឹងណាតាំងពីពេលនោះមកតាមពិតអាផលជាអ្នកសម្រេចទៅហើយឯកសារគម្រោងសំខាន់ពួកយើងបានរៀបចំរួចហើយពួកយើងអាចប្រើចំណុចនេះធ្វើការវាយប្រហារឲ្យតែអាចបញ្ជាក់ថាមិនថាជាលោកផឹងចាស់ឬក៏ហ្វីលីបខ្លួនឯងទេក្នុងការសម្រេចចិត្តរបស់សម្ព័ន្ធតែងតែយកផលជាសំខាន់ហ្វីលីបគឺទី2អ
អញ្ចឹងគេមិនអាចវាយបកយើងបានទេ ធ្វើអញ្ចឹងអាចនឹងបន្ទាបហ្វីលីបនៅលើតុលាការហើយលោកស្រីផឹងចាស់លំអៀងលើហ្វីលីបណាស់មិនសូវស្រឡាញ់ពលឡើយបើអញ្ចឹងមែននោះអ្នកស្រីផឹងចាស់គឺមិនសប្បាយចិត្តនោះទេណាយើងគួរតែគិតឲ្យបានច្បាស់ ខ្ញុំដឹងថាពលចង់ឲ្យគ្រួសារត្រូវរើគ្នាតែដើម្បីឈ្នះរឿងក្តីគ្មានវិធីទេ ស្ដាយណាស់ដែលអ្នកស្រីមកត្រូវគេរំខានលែងធ្វើសាកសី អញ្ចឹងមិនច្បាស់ជាអាចឆាប់ចប់ឡើយ អេនៅតែអាចឆាប់ចាប់ដូចដើមពួកយើងតវ៉ាដោយអ្នកសំខាន់ទី1ទី2ទៅអាដាមប្រគល់ឲ្យឯង លោកប្រកែកហើយអ្នកគ្រប់តាមថាឲ្យលោកអង្គុយក្បែរគាត់ ខ្ញុំ មានបញ្ហាអី អត់ទេ មេធាវីធំវ៉ាន់អញ្ជើញតើសោះគ្រូផានការប្រហែលមានក្បាច់លេងថ្មីប្រយ័ត្នផងមេធាវីធំវ៉ាន់អាចចាប់ផ្ដើមបានហើយ សាក់សីខ្ញុំនឹងហៅអ្នកថាអ្នកស្រីផឹងចាស់មិញពេលអ្នកឆ្លើយនឹងមេធាវីធំម៉ាអ្នកថាលោកផឹងចាស់ធ្លាប់ប្រាប់ដោយផ្ទាល់មាត់ថាសម្ព័ន្ធផឹងឆាយត្រូវប្រគល់ឲ្យកូនច្បងនិងចៅច្បងបន្តវេនមែនទេ មែន ចុះអ្នកមានចាំថាក្នុងបណ្ដាំរបស់លោកផឹងចាស់បានសរសេរថាសម្ព័ន្ធផឹងឆាយនឹងប្រគល់ឲ្យហ្វីលីបនិងពលគ្រប់គ្រងរួមទេ ចាំ អញ្ចឹងសម្ព័ន្ធមិនដូចអ្វីដែលអ្នកស្រីផឹងចាស់ប្រាប់ថាត្រូវឲ្យទៅកូនច្បងឬចៅច្បងបន្តវេនឡើយ នាងចំណាស់នេះហើយបទពិសោធន៍ក៏ច្រើនទៀតបន្តវេននិងគ្រប់គ្រងមានន័យខុសគ្នាឬមួយនាងមិនដឹងទេ លោកចៅក្រមក្នុងវត្ថុតាំង P11 ដែលជាបណ្ដាំរបស់លោកផឹងចាស់ទ្រព្យទាំងអស់បានបែងចែកតាមបំណងគាត់រួចរាល់ហើយរួមទាំងចំណែកនៃភិហ៊ុនសម្ព័ន្ធផឹងឆាយដែរនៅឲ្យគ្រប់គ្រងរួមទៀតលោកផឹងចាស់បានបញ្ជាក់ច្បាស់ថាថ្ងៃក្រោយសម្ព័ន្ធឲ្យហ្វីលីបនិងពលគ្រប់គ្រងរួមគឺគ្មានពាក្យថាបន្តវេនដោយដែលអ្នកស្រីផឹងចាស់ប្រាប់ឡើយ នាងចង់ថាខ្ញុំកុហកគ្រប់ម៉ាត់ដែលប្តីខ្ញុំប្រាប់នៅពេលគាត់នៅរស់ខ្ញុំចាំបានទាំងអស់ខ្ញុំចំណាស់នេះមែនតែមិនបានវង្វេងទេ អ្នកស្រីផឹងចាស់រូបថតដែលជាវត្ថុតាំងអ28នេះអ្នកធ្លាប់ឃើញទេ ធ្លាប់កូនប្រសាធ្លាប់ឲ្យខ្ញុំមើលគេថាហ្វីលីបក៏ទៅដែរមិនក៏រូបនេះមានតែពលម្នាក់អញ្ចឹង លោកចៅក្រមនេះជារូបក្នុងការប្រជុំនៃអចលនទ្រព្យអាស៊ីកាលពី4ឆ្នាំមុនតាមការចុះផ្សាយអាចថាអ្នកឡើងឆាកសុទ្ធតែជាអ្នកជាន់ខ្ពស់នៃក្រុមហ៊ុនអចលនទ្រព្យម្យ៉ាងមានរូបថតមួយសន្លឹកទៀតដែលជាភស្តុតាងលេខ 29 គឺថតបានហ្វីលីបម្នាក់ឯងនៅនឹងកន្លែងដែរគេបានអង្គុយនៅកន្លែងទស្សនិកជនអ្នកក្រៅសុទ្ធតែដឹងថាហ្វីលីបនិងពលជាប្រធាននៃសម្ព័ន្ធផឹងឆាយនៅក្នុងកន្លែងដែលធំអញ្ចឹងអ្នកដែលអង្គុយលើឆាកនិយាយគឺជាពលអត្ថន័យនៅក្នុងនេះបានបញ្ជាក់ច្បាស់លាស់ហើយសូម្បីហ្វីលីបក៏ទទួលថាពលជាអ្នកសម្រេចការកម្ពុជារបស់សម្ព័ន្ធដែរ លោកចៅក្រមខ្ញុំប្រឆាំងក្នុងឯកសារបញ្ជាក់ថាអ្នកឡើងនិយាយមិនមែនជាអ្នកសម្រេចកម្ពុជាទេការនិយាយនេះគ្រាន់តែជាគំនិតរបស់មេធាវីធំវ៉ាន់ប៉ុណ្ណោះ លោកចៅក្រមការប្រជុំនេះធ្វើច្រើនអាណត្តិវាមានច្បាប់ដែលគ្មានលក្ខខណ្ឌអក្សរមួយផុសតាងលេខ 30 បានបញ្ជាក់ច្បាស់ហើយអ្នកតំណាងដែលឡើងនិយាយនៅថ្ងៃនោះសុទ្ធតែជាអ្នកសម្រេចការកម្ពុជាទាំងអស់ ប្រឆាំងគ្មានប្រសិទ្ធភាព អាពលធ្វើការចង់អួតខ្លួនឯងគឺហ្វីលីបបន្ធូរដៃឲ្យផ្ដល់ឱកាសឲ្យប្អូនរបស់គេ អ្នកស្រីចាស់ផឹងខ្ញុំមិនបានឲ្យអ្នកឆ្លើយឡើយ នាងនិយាយផ្ដេសផ្ដាសនិយាយរឿងមិនពិតមិនបានឡើយ សើសីអ្នកអាចឆ្លើយតែសំណួរមេធាវីសួរទេពេលផ្សេងទៀតសូមរក្សាភាពស្ងប់ស្ងាត់ អ្នកស្រីផឹងចាស់អ្នកក៏មានភាគហ៊ុនសម្ព័ន្ធផឹងឆាយ 10% ដែរគឺជាសមាជិកក្រុមប្រឹក្សាភិបាលតែតាមកំណត់ត្រាតាំងពីលោកផឹងចាស់ស្លាប់បាត់រហូតដល់ពេលនេះគឺ30ឆ្នាំហើយអ្នកលេចមុខក្នុងក្រុមប្រឹក្សាភិបាលតែ5លើកទេតើត្រូវទេ ប្រហែលហើយ អ្នកមិនត្រឹមតែមិនដឹងពីការងារឡើយ
សូម្បីការចូលរួមក្នុងកម្មវិធីធំៗផ្សេងៗក៏មិនដឹងម្យ៉ាងសូម្បីការងារក្នុងសម្ព័ន្ធខ្លួនឯងដើរដល់ណាក៏អ្នកនៅមិនទាន់ច្បាស់លាស់ផងនាងកុំថាឲ្យខ្ញុំមិនដឹងច្បាស់សម្ព័ន្ធផឹងឆាយមានថ្ងៃនេះគឺឆ្នាំនោះខ្ញុំនិងប្តីខ្ញុំជាអ្នកបង្កើតឡើងដោយផ្ទាល់ដៃសាក់សីសូមអ្នកស្ដាប់សំណួរមេធាវីឲ្យចប់ចាំឆ្លើយខ្ញុំមិនឯកភាពគឺហាមាត់ហើយហេតុអីគេនិយាយបានខ្ញុំនិយាយមិនបានតាសុំចៅក្រមដោយសារសាសេអាយុច្រើនបបថែមអារម្មណ៍រំជើបរំជួលទៀតខ្ញុំស្នើសុំប៉ាសិនណាលោកជ័យក្រែងខ្ញុំប្រាប់លោកជ័យច្រើនលើកហេតុថានៅក្នុងតុលាការត្រូវតែស្ងប់អារម្មណ៍បើមិនចង់ឆ្លើយទេអាចប្រាប់ថាមិនដឹងមិនអាចខឹងអញ្ចឹងបាននោះទេណាឯងស្មានតែយើងចង់អីស្រីម្នាក់នោះគ្មានហេតុផលយើងស្ដាប់ឮហើយក៏ខឹងភ្លាមមេធាវីធំវ៉ាន់ជាជើងចាស់គាត់មានចេតនាឲ្យអ្នកខឹងធ្វើឲ្យប៉ះពាល់ដល់ជំងឺចិត្តចៅក្រមមានលើអ្នកចាប់ហើយមិញម៉ាក់មិនចាញ់ល្បិចទៅហើយទេធ្វើយ៉ាងម៉េចទៅពួកខ្ញុំអាចចាញ់ទេម៉ាក់ខ្ញុំយកតែយិនសិនមកឲ្យម៉ាក់កំពុងខ្យល់ម៉ាក់មិនសូវល្អផឹកឲ្យស្រួលខ្លួនបន្តិចទៅយកចេញទៅឯងមិនបាច់ធ្វើជាស្ដាប់បង្គាប់ទេម៉ាក់ខ្ញុំឯងឈប់ហៅយើងថាម៉ាក់ទៅយើងពិតជាមិនចង់ឃើញឯងមែនឯងគ្មានអីប្រកែកទេចេះតែរួមដៃនឹងអ្នកក្រៅឯងចង់ធ្វើឲ្យក្រុមហ៊ុនរលំមែនទេម៉ាក់កុំខឹងអីខ្ញុំទៅហើយសុំទោសផងរំខានហើយឆាចឹងខ្ចីដែលម៉ាត់ធ្វើមួយចាននេះគឺពិតជាឆ្ងាញ់មែនទែនមិនដឹងថាមួយចានដែលឯងធ្វើរួចហើយនៅហើយឆ្ងាញ់ឬមួយក៏អត់នោះទេប្រាប់បានទេប្រហែលហើយតែត្រូវសុំការណែនាំពីមីងប៉ាយ៉ាទើបយ៉ាបឆាឆ្អឹងខ្ចីក៏ឲ្យខ្ញុំបង្រៀនដែរឆាឆ្អឹងខ្ចីគ្រាន់តែជាការប្រៀបធៀបខ្ញុំមានរឿងមួយចង់សុំការណែនាំឯងចង់ដឹងពីអីខ្ញុំចាប់អារម្មណ៍ថាអ្នកស្រីផឹងចាស់មិនសូវពេញចិត្តនឹងកូនប្រុសឈ្មោះផុលទេរវាងពួកគាត់ធ្លាប់មានរឿងអីមិនសប្បាយចិត្តកើតឡើងអត់តាមពិតអ្នកស្រីផឹងចាស់ពិតជាស្រឡាញ់ហ្វីលីបជាងមែនទី1គេជាកូនច្បងទី2មិនមែនផលមិនកតញ្ញូទេតែគេមិនសូវចេះនិយាយមិនចេះលួងគេតែឆ្នាំនោះពូទី2ជាអ្នកទៅជួយវិញសុកចិត្តបោះបង់ឈប់ធ្វើជាមេធាវីតាមត្រូវពូគាត់ប្រហែលជាត្រូវគ្នាណាឆ្នាំនោះហ្វីលីបនិងតាឯងរៀបចំផែនការខុសប៊ីតែធ្វើឲ្យក្រុមហ៊ុនរលំអាផលត្រូវពួកគាត់ប្រាប់ឲ្យទៅជួយក្រុមហ៊ុនបន្ទាន់ពេលនោះគេបានឲ្យលក់អាគារសម្ព័ន្ធផឹងឆាយដើម្បីដោះស្រាយបញ្ហាក្រុមហ៊ុនតាមពិតឆ្នាំនោះសម្ព័ន្ធផឹងឆាយពង្រីកហួសពេកទើបធ្វើឲ្យខ្សែធនតែប៉ាក្មេកប្រឆាំងគាត់ថាអាគារផឹងឆាយជាគ្រឹះនៃសម្ព័ន្ធវាជាខ្សែជីវិតក្រុមហ៊ុនតែគេថាចុងក្រោយអាគារផឹងឆាយនៅតែលក់ចេញមកពីពលមិនខ្វល់ពីការប្រឆាំងរបស់ប៉ាក្មេកគេធ្វើរួចទៅប្រាប់តាមក្រោយព្រោះតែគាត់ធ្វើលោកតាខឹងទើបលោកជ័យខឹងពូទី2ជាមួយគ្នាដែរមែនទេតាមពិតពេលនោះប៉ាក្មេកពិតជាខឹងពិតមែនតែនៅក្នុងចិត្តគាត់ដឹងច្បាស់ណាស់ដូច្នេះគាត់បានប្រាប់ហ្វីលីបថាកុំបន្ទោសផលតែមិនយូរប៉ុន្មានគាត់ក៏ខ្យល់កោចែកឋានទៅដល់ពេលនោះលោកយាយឯងបន្ទោសអាផលថាធ្វើឲ្យលោកតាខឹងស្លាប់តែរឿងរ៉ាវកន្លងហួសយូរទៅហើយនៅខឹងទៀតទេតាមចរិតលោកយាយគឺមិនចម្លែកនោះទេម្យ៉ាងរឿងលើកនេះពាក់ព័ន្ធនឹងផលប្រយោជន៍សម្ព័ន្ធផឹងឆាយទៀតនេះមីងពិតជាច្បាស់ចិត្តថាលោកផឹងចាំងប្រាប់ថាមិនបន្ទោសផលមែនណាមែនគឺហ្វីលីបប្រាប់ខ្ញុំដោយផ្ទាល់មាត់តែប៉ាចែកឋានច្រើនឆ្នាំមកហើយគ្មានផុសតាំងបញ្ជាក់នោះទេណាម៉ាក់នឹកឃើញហើយមុនពេលតាឯងចែកឋានដូចជាធ្លាប់ទៅរកមេធាវីដែលធ្វើបណ្ដាំឲ្យគាត់នោះឯងថាគាត់អាចសួរមេធាវីនោះថាគិតយ៉ាងម៉េចចំពោះអាផលទេអញ្ចឹងមើលទៅត្រូវជួបមេធាវីម្នាក់នេះហើយថាមិនត្រូវអាចនឹងមានផុសតាំងសម្លេងឬអក្សរអញ្ចឹងឡនណាលោកជ័យអាចជប់ខឹងលពូទី2ហើយរឿងតបក្តីអាចមានឱកាសផ្សារគ្នាបានអរគុណអ្នកមីងតែសភាពទីនេះមិនអន់ទេធ្វើស្អីនឹងខ្ញុំដឹងថាលោកមិនអាចខ្ជិះខ្ជាយពេលមកមើលទេសភាពទេកំពុងគិតអីគ្រាន់តែគិតទេមិនទាន់រកឃើញមេធាវីដែលជួយធ្វើបណ្ដាំឲ្យលោកផឹងចាស់ហីក្រោយពេលមេធាវីលូនោះចូលនិវត្តន៍ទៅដូចជាបាត់ខ្លួនអញ្ចឹងលោកផឹងចាស់ចែកឋានច្រើនឆ្នាំម្លឹងទៅហើយមេធាវីលូក៏ប្រហែលជាចាស់ណាស់ហើយដែរទោះបីរកឃើញគាត់ក៏មិនដឹងថាជួយបានឬអត់ទេនៅតែត្រូវរកខ្ញុំស៊ើបដឹងថាឆ្នាំនោះលោកផឹងចាស់
ពិតជាចង់ធ្វើបណ្ដាំថ្មីមែនឯកសារគំរូអាចនឹងនៅក្នុងដៃមេធាវីលូនោះក៏ថាបាន ខ្ញុំខំលោកយកចិត្តទុកដាក់នៅរឿងក្តីនេះណាដើម្បីតាសុងហ៎ និយាយត្រូវគឺដើម្បីណាមីងគាត់ចាប់អារម្មណ៍នឹងខ្ញុំណាស់ឆ្នាំនោះគាត់ដឹងថាខ្ញុំត្រូវសងបំណុលគ្រួសារក៏ឲ្យខ្ញុំទៅជួយបង្រៀនតាសុងប្រាក់ខែខ្ពស់ជាងខាងក្រៅទៅទៀតក្រោយមករាល់ការរៀនក្រៅរបស់តាសុងសុទ្ធតែគាត់ជួយចេញលុយឲ្យខ្ញុំដើម្បីឲ្យតាសុងមានគ្នាដូច្នេះមិនថាពិនអុកគំនូប៉ូឡូកូនហ្គោលខ្ញុំចេះទាំងអស់ សុទ្ធតែជាអ្វីដែលអ្នកមានចេះ ដូច្នេះទើបថាអ្វីដែលខ្ញុំចេះនិងអ្វីដែលអាចផ្ដល់ឲ្យភ្ញៀវបាននិងមើលថែភ្ញៀវបាននោះសុទ្ធតែពឹងលើនាមីងទាំងអស់នឹង ដូច្នេះលោកក៏សងគុណនេះ ជួយបានក៏ជួយទៅ មិនលោកថាចេះប៉ិនស៊ូឈិងចុះលោកចេះលេងប៉ិនបិសាចខ្សែ6ទេ មានអីពិបាកចេះមួយចេះទាំងអស់ជោគជ័យ អួតក្អេងក្អាងមែន ផ្លុំត្រែងក៏ចេះដែរ អួតទៀតទៅ មានពេលខ្ញុំផ្លុំឲ្យមើលយ៉ាងម៉េចរងាហ៎យកទៅ យក ទៅ អីនេះ យកទៅរកឃើញមេធាវីលូហើយ មិនក៏លឿនបែបហ្នឹងប្រើវិធីអីដែរទៅ ឆ្លងកាត់មនុស្ស4នាក់នឹងរកឃើញ ហេមកពួកឯងផឹកតែសិនទៅ មេធាវីលូថ្ងៃនេះរំខានហើយ មិនអីទេរឿងលោកផឹងគ្មានអ្នកណាដឹងច្បាស់ជាងខ្ញុំទេគាត់ចាប់ផ្ដើមដោយដៃទៅទេគាត់បានរកខ្ញុំឲ្យជួយរហូតកិច្ចសន្យាទី1របស់គាត់ខ្ញុំក៏ជួយធ្វើឲ្យដែរហើយបណ្ដាំចុងក្រោយរបស់គាត់ខ្ញុំក៏ជាអ្នកចាត់ចែង ឮថាគាត់នៅមានបណ្ដាំថ្មីមួយទៀតមែនទេ មែនឆ្នាំនោះគាត់ថាចង់កែបណ្ដាំនៅសរសេរគំរូដើមឲ្យខ្ញុំមើលទៀតការបែងចែកទ្រព្យគ្មានការប្រែប្រួលឡើយគាត់គ្រាន់តែចង់និយាយពាក្យខ្លះទៅកូនប្រុសស្រីតែប៉ុណ្ណោះគាត់មិនទាន់បានបញ្ជាក់ច្បាស់ផងស្រាប់តែខ្យល់កោចែកឋានស្លាប់បាត់ទៅ ច្បាប់ដើមនោះលោកនៅមានរសារទុកទេ មានរបស់សំខាន់ចឹងខ្ញុំច្បាស់ជារសារទុក ចុះច្បាប់ដើមនៅកែមួយណាខ្ញុំជួយរកឲ្យ មែនហើយ លោកប្តីត្រូវហូបថ្នាំហើយ ហីផឹកថ្នាំស្អីទៅមិនឃើញខ្ញុំកំពុងទទួលភ្ញៀវទេសូមទូផងអ្នកទាំងពីរមកយូរយ៉ាងនេះខ្ញុំភ្លេចថងតែពួកឯងហើយទទួលមិនបានល្អសូមទូផងពេលនេះខ្ញុំចេញទៅថងតែពួកឯងចេញទៅសិនទៅតោះ ចុះមិញនេះពួកជើងផឹកអីទៅ សុំទោសផងគាត់មានជំងឺវង្វេងដឹងតាំងពីឆ្នាំទៅម្លេះការចងចាំគាត់មិនល្អដូចមុនឡើយខ្ញុំគិតថាលើកនេះមិនអាចជួយពួកលោកបានឡើយ យ៉ាងម៉េចគួរជឿមេធាវីលូដែរទេ អ្នកជំងឺវែងដំណាក់កាលដំបូងការចងចាំខ្សោយតែនៅតែចាំរឿងពីមុនបានគាត់ទើបឈឺពីឆ្នាំទៅទេដូច្នេះមានឱកាសអាចនឹងចាំមិនខុសទីដឹងសង្ឃឹមថានៅទីនេះពួកយើងរកសិនទៅចាំគិតទៀត ចុះបើរកហើយនៅតែរកមិនឃើញហើយគិតយ៉ាងម៉េច ខ្ញុំមានការធានាពីរមករកទៅ អេពួកឯងជក់បារីនៅទីនេះទៀតហើយអាយ៉ាយកផើងផ្កាទុកជាចាត់បារីបើត្រូវលោកយាយឯងឃើញច្បាស់ជាជេរពួកឯងមិនខាន គាត់មិននឹងអាចឃើញទៅនៃសវាំងទៅជិតខ្លងចិត្តងាប់ហើយនឹង ឆាប់ពលុបទៅចិត្តចេញដំណើរហើយបើពួកឯងយឺតពេលគាត់នឹងខឹងហើយ បានហើយនិយាយត្រង់ចុះរត់អាទិត្យមិនបានដេកថែមពិបាកទ្រាំណាស់ណា មែនហើយចាស់ទាំងអស់នោះមិនចេះផ្លាស់ប្ដូរសោះផឹកតែអស់រាប់សតវត្សទៅហើយហូបទៅហូបមកនៅតែប្រមាណមុខមិនចេះធុញទេ ឯងស្មានថាយើងចង់អញ្ចឹងហ៎ពេលនេះនៅត្រូវមើលទឹកមុខយាយចាស់នោះទៀតសូមពួកឯងពីរនាក់ធ្វើជាស្ដាប់បង្គាប់សិនទៅកុំឲ្យថ្ងៃក្រោយចែកទ្រព្យហើយម៉ាស៊ីនមិនឲ្យពួកឯងនោះក៏រត់មកយំដាក់យើងនោះ នៃសវាំងទៅជិតខ្លងចិត្តងាប់ហើយ ពួកចាស់អស់នោះមិនចេះផ្លាស់ប្ដូរតតែសោះ ពេលនេះនៅត្រូវមើលទឹកមុខយាយចាស់នោះទៀត ហ
អ្នកស្រីធំទីមកហ៎អ្នកចេញមកម្នាក់ឯងចឹងពួកគេអាចបារម្ភពីអ្នកណា ខ្លាចថាខ្ញុំមិនទាន់ស្លាប់នឹងណា អ្នកកុំខឹងចឹងអីមិនល្អចំពោះសុខភាពទេ ឈប់និយាយទៅមិនក៏សុកនិយាយពីពួកគេកាន់តែគិតកាន់តែខឹងខ្ញុំចង់ចោះ លោកស្រីនៅទីនេះមិនអាចឈប់ឡានបានទេ ឈប់មិនបានក៏ត្រូវតែឈប់ លោកស្រីអ្នកចង់ទៅណាជិតដល់ហាងតែហើយណា ខ្ញុំទៅអ៊ីនវ៉ាងជីខ្លួនឯងបន្តិចទៀតឯងទៅចាំខ្ញុំនៅទីនោះទៅខ្ញុំចង់ដើររំសាយកំហឹងសិន អាជីណាការធានារបស់អញពីរម្នាក់គឺមេធាវីលូម្នាក់ទៀតជាចុងភៅជាងនៅទីនេះមែនទេ ពេលចុងភៅជាងមកថែមទឹកស្រូបចូលឆាឆ្អឹងខ្ចីអាចលើកដាក់ចានបានហើយ ខ្ញុំមិនដឹងថៃចុងយ៉ាងម៉េចទេតែពេលនេះលោកជ័យគួរតែមកហាងហូបអីពួកយើងគួរតែបានជួបគាត់ហើយ ខ្ញុំឆាយរួចហើយលោកស្រីផឹងចាំងតែងតែណាត់ញ៉ាំអីនៅម៉ោង10តែធម្មតាត្រូវចាំចៅប្រុសទាំងពីរដល់ទៅម៉ោង11ពួកយើងនៅមានពេលច្រើនចាត់ការចុងភៅជាង ខ្ញុំថាអ្នកស្រីផឹងចាំមកនៅទីនេះទេក្រែងលោកដឹកគាត់មកហ៎ខ្ញុំដឹកគាត់ដល់ផ្លូវខាងមុខគាត់ក៏ឲ្យខ្ញុំឈប់ប្រាប់ថាចង់ដើរមកខ្លួនឯងតាមស្រួលខ្ញុំមកដល់ទីនេះចាំគាត់យូរហើយនៅតែមិនឃើញហើយយ៉ាចប់ហើយគាត់បានយកកាបូបលុយទៅគ្មានទូរស័ព្ទរកគាត់មិនឃើញទេ 現實有過錯判中的趣味，行事也有不屈不說謊的見證。人類自私天性，慾望如無止境，作過的誰能盡山走撇清？揭破最暗埋藏污點，確信會有逆轉一天。有你，長遠路並肩不會變，成敗親手改變，苦樂上演，共前行力牽，寒流或暖都不講再見。